កូនសិស្សសួស្ដីកូនសិស្សឡូវមាត់ជិបជិបនោះថ្មិញបាននៅថ្មិញមានកើសាងកើដៃកើអឺកើផងអាលើផងអាក្រោមផងតាអីទៅអូគេចម្លងមេរីនគេអីណាអូចម្លងមេរីននេះឆ្នាបណាស់អើយអ្នកគ្រូគេឃើញនឹងពេញចិត្តស្ដោកហ្មងខំរៀនណាស់បាទហើយចម្លងចេះអានទេកូនចេះអានអត់ចេះអានរៀនក៏រៀនប្រកបដែរអឺអីគេច្រាប់ជាកុមារឆ្នើមក្នុងឆ្នាំនេះអូច្រាប់ឯណាច្រាប់នេះច្រាប់ច្រាប់ជាកុមារឆ្នើមនេះជួយយើងឆ្នើមក្នុងនោះដាក់ច្រាប់ឥឡូវយើងឆ្នើមណានេះអេកុមារឆ្នើមកុមារីឆ្នើមជ្រូកអញ្ចឹងនេះនេះកុមារីនេះកុមារានេះកុមារីកុមារីឆ្នើមវិញឡើងសោះដៃខ្មៅហើយចៅគេអ្នកចេះតែប៉ុណ្ណឹងអាហ្នឹងទៅសេផងមកគ្រូដាក់កិច្ចការឲ្យទៀតដឹងថាអញសង្ស័យស៊ីអស់ហ្នឹងទេអេសិតកុមារីជ្រូកជ្រូកអើកត់ឲ្យលឿនណាកត់លឿនរំខានឡើយកត់ទៅអ្នកគ្រូសរសើរថាអូយចំណាប់ណាកូនកូននៅផ្ទះចេះចម្លងមេរីនចំណាប់ណាមួយចេះវាខ្ញៅខ្លួនឯងសិតកុមារីឆ្នើមនេះនេះកុមារីឆ្នើមលេខ1លេខ2នេះនឹងលេខម៉ានទេចេះថាទៅបងប្អូននេះយត់ខុសអីកុំនឹងលេខម៉ានដែរនេះព្រោះនេះលេខច្រើនមិនតិចទេតែឥឡូវទៅភ្ញាក់រឿនខំរៀនខំសោតនេះសស្អាតទៀតហ៎មើលណតាទៅសេទៅព្រោះនេះគេលេងនិយាយសគេដូចពុំដូចពុំនេះបងប្អូនតាតាចឹងបានណាបងប្អូនប៉ុណ្ណឹងបាទជម្រាបលា។